ិជនទាំងអស់គ្នាឥឡូវពួកខ្ញុំក៏បង្ហាញពីសេវាកម្មបាញ់ព្យាបាលមុនខ្នងណាចំពោះបងស្រីវិញគាត់មានមុនស្នាមមុនខ្នងខាងក្រោយខ្នងគាត់ច្រើនមែនតើពីគាត់ញ៉ាំអីខុសអញ្ចឹងចូលឡើងច្រើនអញ្ចឹងយើងអាចចំពោះមុនខ្នងនៅខ្នងក៏យើងអាចព្យាបាលបានដូចគ្នាយើងត្រូវការជាបាមុនខ្នងហ្នឹងយើងមានតម្លៃវាជាកញ្ចប់ចំពោះតម្លៃវាជាកញ្ចប់មុននឹងស្នាមនៅខ្នងហ្នឹងវិញតម្លៃវា$450និយាយទៅអាហ្នឹងយើងជាកញ្ចប់គឺវាចំណេញជាងណាចំពោះបងបងណាដែលមានបញ្ហាផ្ទៃមុខណាដូចជាមុខមុនជាប់អាចរុយមុខអាលែកស៊ីស្នាមអុចខ្មៅគ្រប់ប្រភេទតែម្ដងចំពោះស្នាមអុចខ្មៅចំពោះបជ្រុយកាសបូនជាពិសេសពាក់ព័ន្ធនឹងមុខអាចរុយមុខជាប់តែម្ដងណាចំពោះការព្យាបាលយើងមើលតាមមុខបងអាចរុយទីឬក៏អាចរុយស្ដើងយើងមើលតាមមុខបងជាក់ស្ដែងចំពោះបងបងដែលមានបញ្ហាពាក់ព័ន្ធនឹងស្បែកមុខចង់ព្យាបាលមុខមុនឬក៏អីបងបងអាចជិះថតរូបសែនតាម Facebook page ខ្ញុំក៏បានឬក៏អាច in comment សួរនៅតាម line ពួកខ្ញុំក៏បានដូចគ្នាជួយឲ្យបាត់ស្នាមជ្រួញអីដូចគ្នាច
ពោះការធ្វើម៉ាសាមុខឬក៏ចាក់វីតាមីនអីហ្នឹងយើងចាក់មួយអាទិត្យម្ដងគឺឃើញមុខយើងនឹងខ្លាំងមែនតើសួស្ដីបងបងទាំងអស់គ្នាបាញ់បាត់ទេចាបងបាត់ចំពោះពីមុនខ្នងគាត់ហ្នឹងគឺមុនច្រើនមែនតើឥឡូវយើងបាញ់មុនហើយយើងបាញ់ស្នាមបំបត្តិស្នាមម្ដងឥឡូវគាត់នៅសល់តែស្នាមទេអញ្ចឹងយើងបាញ់បំបត្តិស្នាមម្ដងចាបងចំពោះតម្លៃជាបាញ់មុនខ្នងហ្នឹងបើបងជាតម្លៃជាកញ្ចប់គឺវាចំណេញជាងបងតម្លៃជាកញ្ចប់វា450ដុល្លារអាហ្នឹងខ្ញុំជាបានមុនខ្នងនិងស្នាមណាក៏មានសេវាកម្មជំរុះរោមដូចគ្នាណាចំពោះសេវាកម្មជំរុះរោមនេះយើងមានសេវាកម្មជំរុះរោមដៃរោមជើងរោមពុកមាត់រោមពុកចង្កានិយាយទៅរោមមកពេញតួខ្លួនយើងនឹងតែម្ដងបើសិនជាបងបងអត់ពេញចិត្តកន្លែងណាជាពិសេសបងបងសុភមនារីក៏ចង់ជំរុះរោមឃ្លៀនិយាយទៅចំពោះឃ្លៀនហ្នឹងគឺវាបើសិនជាបងបងច្នៃពេកក្នុងការដោះគឺវាយូរមែនតើឬក៏កៅអីគឺវាដោះលឿនមែនតើអញ្ចឹងបងអាចមកបាញ់ជំរុះបានចំពោះតម្លៃនៃជំរុះជាកញ្ចប់វាវិញតម្លៃវា100ដុល្លារខ្ញុំធ្វើជូនបងមកជប់ដោះតែម្ដងណាធានាថានឹងជប់ដោះតែម្ដងហើយវាគឺវាបានថាប់ចិត្តច្រើនមែនតើវាជួយឲ្យក្លៀកយើងនឹងសម៉ត់រលោងតែម្ដងហើយយើងក៏មានជាបាគីឲ្យសដូចគ្នាចំពោះបងបងដែលមានក្លៀកខ្មៅយើងអាចធ្វើជាសេវាកម្មជាបាគីឲ្យសចំពោះការជាបាគីឲ្យសនឹងវាជួយឲ្យក្លៀកយើងនឹងសតឹងម៉ត់ហើយជាពិសេសអត់ឃើញគល់រោមយើងធំធំទេណាហើយចំពោះបងបងដែលមានបញ្ហាខំក្លិនឃ្លៀបែកញើសឃ្លៀអីនឹងជាដើមយើងក៏មានជាសេវាកម្មចាក់ប៊ូថុកបំបត្តិក្លិនឃ្លៀដូចគ្នាចំពោះការចាក់ប៊ូថុកបំបត្តិក្លិនឃ្លៀហ្នឹងគឺវាល្អមែនតើវាជួយកុំឲ្យបងបងបែកញើសឃ្លៀជួយបំបត្តិក្លិនឃ្លៀហើយមួយទៀតជួយធ្វើឲ្យស្បែកឃ្លៀយើងហ្នឹងតឹងណែនតែម្ដងណានិយាយទៅគឺវាល្អមែនតើបើសិនជាមានបញ្ហាក្នុងឃ្លៀបងបងអាចមកធ្វើជាសេវាកម្មចាក់ប៊ូថុកបំបត្តិក្លិនឃ្លៀបានចំពោះតម្លៃឬក៏សេវាកម្មណាមួយបងបងមានចម្ងល់បងបងអាចខមមិនសួរឬក៏អាចinbox តាម Facebook page ខ្ញុំបានណាស្នាមខ្នងអញ្ចឹងមែនចាបងនិយាយទៅបងអាចមកដល់ហាងផ្ទាល់ដើម្បីពិនិត្យមើលស្នាមខ្នងបងសិនណានិយាយទៅយើងមើលតាមទីតាមច្រើនណាប៉ុន្តែបើសិនជាបងជាតម្លៃជាកញ្ចប់គឺវាចំណេញជាតម្លៃជាកញ្ចប់នោះខ្ញុំធ្វើមកជូនបងខ្នងបងបាត់មុនខ្នងនិងស្នាមតម្លៃវា450ដុល្លារបើបងចង់ធ្វើចំណុចម្ដងបងឲ្យមកដល់ហាងផ្ទាល់សិនណាបងបងជាកញ្ចប់គឺវាចំណេញជាងចំណេញជាងយើងធ្វើម្ដងណា
ក៏មានព្យាបាលបាញ់បំបត្តិសង្វាដូចគ្នាចំពោះបងបងសុភនារីដែលមានគ្រួសារហើយឬក៏អត់ថាមានក្តីគឺមានស្នាមសង្វាគឺវាអក្រក់មែនតែនជាពិសេសសង្វានៅលើកផ្លូវសង្វាដើមដៃសង្វាក្បាលពោះអីជាដើមយើងអាចព្យាបាលបានចំពោះសង្វាគឺយើងធ្វើទៅគឺយើងឃើញខ្លាយពី 70-80% តែម្ដងចុះតាស្មាសំខាំងថ្លៃប៉ុន្មាននិយាយទៅបងចំពោះតម្លៃបងអាចមកដល់ហាងផ្ទាល់សិនណាដើម្បីពិនិត្យមើលមុនបងតិចឬក៏ច្រើនអីអញ្ចឹងណាបងនិយាយទៅចំពោះទីតាំងវិញគឺងាយស្រួលហៅឯងគឺតម្លៃវាហើយគឺតម្លៃគឺទីតាំងវាគឺស្ថិតនៅក្នុងបរិយាភពថ្មីចំការដងតែម្ដងណាបើបងមានចំណងបងអាចមកដល់ហាងផ្ទាល់ដើម្បីសាកសួរព័ត៌មានសិនក៏បានដែរណាបងឬក៏បងចង់ដឹងពីតម្លៃនៃសេវាកម្មណាមួយបងអាច inbox ចូល Facebook page សិនក៏បានដូចគ្នាមានសេវាកម្មបាញ់រោមនៅលើមុខដែរអត់ចាបងចំពោះសេវាកម្មបាញ់រោមយើងមានបងចំពោះបងចង់ជំនួសរោមពុកមាត់រោមពុកចង្កាអីយើងមានណានិយាយទៅយើងមានសេវាកម្មជំនួសរោមមកពេញរោមមកពេញទួលខ្លួនយើងតែម្ដងមិនថារោមដៃរោមជើងរោមពុកមាត់រោមពុកចង្ការោមទ្រូងនិយាយទៅរោមមកពេញទួលខ្លួននឹងតែម្ដងណាយើងអាចជំនួសបានទាំងអស់ចំពោះតម្លៃយើងវិញយើងមានតម្លៃជាកញ្ចប់ណាឥឡូវយើងធ្វើជូនមកមកឈប់ដោះតែម្ដងមកជាតម្លៃជាកញ្ចប់និយាយតើឥឡូវនេះបបាអីចង់ជំរុញរោមមិនថាបងបងបរោះអីក៏មានរោមពុកមួរោមពុកចង្កាអញ្ចឹងគាត់ច្នៃពេលយូរហ្នឹងក្នុងការកោអញ្ចឹងគាត់ឲ្យមកធ្វើជាសេវាកម្មជំរុះរោមបានហើយយើងធ្វើមកជូនបងនឹងមកឈប់ដោះតែម្ដងនិយាយទៅគឺជំរុះហើយគឺវាឈប់ដោះរហូតតែម្ដងហើយជាពិសេសគឺវាអត់ឃើញគល់ញើសបងនៅមុខបងនឹងរៀងធំធំទៀតវាជួយបំបត្តិដុំពោះកន្ទួលនៅលើមុខនឹងទៀតណាជាពិសេសស្នែហុនហោមពេលវាដោះមកអញ្ចឹងវាឃើញរៀងហុនហោមធំធំនៅលើមុខយើងនឹងពួកបងបងនារីដែលស្រឡាញ់តម្រង់មុខទូចង់បាន
តម្រងមុខវិជ្ជការវិជ្ជការតម្រងមុខវិចំណោះស្រួលអីបងបងឡើងស្រួលមិនបាច់ចាំបាច់វះកាត់ខ្លាចការវះកាត់អីអញ្ចឹងបងបងអាចធ្វើជាសេវាកម្មចាក់ filler បានណាចំពោះការចាក់ filler ហ្នឹងគឺធានាថាជា filler ល្អតែម្ដងយើងនាំចូលពីប្រទេសកូរ៉េអញ្ចឹងខ្ញុំធានាគុណភាពជូនបងចំពោះសុខភាពវាវិញគឺចាប់ពី2ទៅ3ឆ្នាំឡើងទៅណាហើយធានាថាអត់មានផលប៉ះពាល់ទេចំពោះបងបងដែលចង់បានចំណោះស្រួលចង់បានចកាវីបងបងអាចមកធ្វើជាសេវាកម្មចាក់ filler បានហើយយើងក៏មានចាក់បំបត្តិជ្រួញដូចគ្នាចាក់ឧថប់បំបត្តិជ្រួញមិនថាជ្រួញទៅបើភ្នែកជ្រួញនៅលើឆ្ងាយជ្រួញជុំវិញចង្អោមាត់អីក្តីណានិយាយទៅយើងអាចយើងចាក់យើងធ្វើជាសេវាកម្មចាក់ឧថប់គឺវាល្អមែនតើគឺវាជួយឲ្យមុខយើងនឹងតឹងតឹងណែនបំបត្តិភាពជ្រីវជ្រួញតែម្ដងណាThank you.
ីបងប្អូនទាំងអស់គ្នាពួកសេវាកម្មដែលខ្ញុំកំពុងបង្ហាញគឺសេវាកម្មបាញ់ព្យាបាលមុនខ្នងបាញ់ស្នាមមុននិងព្យាបាលស្នាមនៅខាងខ្នងនោះជួមុនខ្នងគាត់វារៀងឆ្លើតដែរអញ្ចឹងណា